Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina wa habibina Mustafa sallallahu alaihi wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamu alaikum warahmatullahi taala wabarakatuh. Pemuka Islam tang ah jeti serlang. នៅក្នុងមេរៀនហ្វីកោះរបស់យើងថ្ងៃនេះយើងកំពុងតែស្ថិតនៅក្នុងគីតាបអស៊ីយ៉ាមមានន័យថាមេរៀនតាក់ទងនឹងបញ្ហាការបួសខែរ៉ាម៉ាឌនក៏ដូចជាការបួសផ្សេងៗនៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកឡើងនៅក្នុងមាសអាឡាស់ទី3នៃជំពូកទី1នេះគឺនិយាយអំពីប្រភេទនៃការបួសអ្នកនិពន្ធបានបញ្ជាក់ប្រាប់ថាការបួសគឺបែងចែកចេញជា2មួយជាបួសហ្វារឌូបួសកាតព្វកិច្ចមួយទៀតគឺបួសស៊ូណាត់យើងនឹងហៅថាបួសកាតព្វកិច្ចគឺជាបួសដែលចាំបាច់ត្រូវតែធ្វើហើយបួសស៊ូណាត់គឺជាបួសដែលឬក៏ប្រភេទបួសដែលធ្វើបានផលតែបើមិនធ្វើក៏មិនមានបាបកម្មដែរតើទៅនឹងការបួសក្តីជាកាតព្វកិច្ចឬក៏បួសវយិបបែងចែកជា3ប្រភេទទី1គឺការបួសខែរ៉ាម៉ាឡនទី2គឺការឬក៏ប្រភេទបួសពីនៃដោយសារកំហុសអ្វីមួយគឺច្បាប់មានលក្ខណៈពីនៃគឺបួសនោះក៏ជាកាតព្វកិច្ចដែរប្រភេទទី3នៃប្រភេទបួសកាតព្វកិច្ចគឺបួសដោយសារការសច្ចាទៅលើអ្វីមួយហើយទទួលបានផលដោយអ្វីដែលខ្លួនបានសច្ចាមែនអញ្ចឹងមានន័យថាបួសនោះគឺប្រភេទបួសដែលចាំបាច់ត្រូវតែធ្វើគឺមិនអាចរំលងបាននោះទេចានេះគឺជាអ្វីដែលអ្នកពុទ្ធបានលើកឡើងជាលក្ខណៈសង្ខេបជុំវិញប្រភេទនៃការបួសដោយឡែកមិសអាឡាស់ទី4គឺអ្នកនិពន្ធបានលើកឡើងអំពីផលប្រយោជន៍ឧត្តមភាពនៃការបួសក្នុងខែរ៉ាម៉ាឌនហើយនឹងហេតុផលនៃការដាក់ច្បាប់បួសមកលើបម្រើរបស់អល់ឡោះហ៊ូស៊ុបហានតាឡាតើតោងនឹងឧត្តមភាពនៃការបួសខែរ៉ាម៉ាឌនយើងមើលប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុលឡាឡៃសាឡាំដែលនាំមកដល់អាប៊ូហ៊ូរ៉ៃរ៉ាររ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាកាលរ៉ាស៊ូលឡោះសុលឡាឡោះអាឡៃវ៉ាសាឡាំមិនកោមឡៃឡាតុលកដរីអ៊ីម៉ានានវ៉ាហ្ទីសាបានហ្គហ្វីរ៉ាលហូម៉ាតកដាំមីនធំប៊ីហ៊ីវ៉ាមិនសោមរ៉ាម៉ាឌនអ៊ីម៉ានានវ៉ាហ្ទីសាបានហ្គហ្វីរ៉ាលហូម៉ាតកដាំមីនធំប៊ីហ៊ីជាងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបបូខារីហើយនៅគីតាបមូស្លីមមានន័យថាបុគ្គលណាហើយដែលបានបញ្ឈរអ៊ីបាដាតនៅយប់ឡៃឡាទុលកដរប្រកបដោយការមានជំនឿនិងសង្ឃឹមផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានតាឡាជាម្ចាស់គឺគេនឹងសន្តោសប្រណីឲ្យគាត់នៅទោះកំហុសដែលមានកន្លងមកហើយបុគ្គលណាហើយដែលបានបួសនៅក្នុងខែរ៉ាម៉ាឌនប្រកបដោយការមានជំនឿហើយនឹងសង្ឃឹមផលបុណ្យពីព្រះអល់ឡោះជាម្ចាស់គឺគេនឹងសន្តោសប្រណីដល់រូបគាត់នៅទោះកំហុសដែលមានកន្លងមកដូច្នេះតើតើនៅបញ្ហាការបួសនេះគឺត្រូវបានអល់ឡោះជាម្ចាស់បានពូនឲ្យប្រសិនបើគាត់ធ្វើត្រឹមត្រូវរួចកាតព្វកិច្ចហើយគាត់ទទួលបាននឹងការសន្តោសប្រណីនៅទោះកំហុសណាដែលអល់ឡោះសន្តោសប្រណីឲ្យគាត់គឺទោះកំហុសអតីតកាលរបស់គាត់នឹងយោងទៅតាម
ប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមមួយទៀតដែលលោកបានបញ្ជាក់ថាអស្សឡាវ៉ាទុលខំសុវលជុំអាទុអ៊ីឡាលជុំអាទីវ៉ារ៉មដានអ៊ីឡារ៉មវ៉ារ៉មដានអ៊ីឡារ៉មដានមូកហ្វរ៉ាតុមលីម៉ាបៃណហ៊ុនណអ៊ីហ្សាអ៊ីហ្សជតានាបលកាបាអ៊ីរមានន័យថាការប្រតិបត្តិសាឡាត់ទាំង5ពេលមានសាឡាត់កតបកិច្ចហើយពីពេលសាឡាត់ជុំអាត1ទៅសាឡាត់ជុំអាត1ហើយពីខែរ៉មដាន1ទៅខែរ៉មដាន1គឺត្រូវបានអល់ឡោះជាម្ចាស់លុបលាងនៅបាបកម្មចន្លោះពេលទាំងអស់នេះចន្លោះពេលពី1ទៅ1ពីជុំអាត1ទៅជុំអាត1ពីខែរ៉មដាន1ទៅខែរ៉មដាន1អល់ឡោះនឹងលុបលាងនៅបាបកម្មលើកលែងតែឬក៏ពេលណាហើយដែលបុគ្គលនោះគាត់ជៀសមិនប្រព្រឹត្តអំពើបាបកម្មធំដែលអល់ឡោះមិនបានឲ្យទេអានេះជារឿងមួយផ្សេងអញ្ចឹងមានន័យថាវាជាផលបុណ្យធំធេងណាស់តកតោនឹងបញ្ហាការបុកខែរ៉មដាននេះគឺអល់ឡោះមិនអាចពូនឲ្យអល់ឡោះមិនអាចពូនឲ្យអញ្ចឹងអានេះហើយគឺជាអ្វីដែលបង្ហាញអំពីអត្តមភាពនៃខែរ៉មដានហើយតកតោនឹងបញ្ហាឬក៏អត្តមភាពខែរ៉មដាននឹងហាឌីសដែលរ៉ាស៊ូលឡោះសាបានបញ្ជាក់ប្រាប់គឺមានច្រើនណាស់តែអ្នកនិពន្ធបានលើកមកតែហាឌីស2គឺបង្ហាញអំពីអត្តមភាពរបស់វាប៉ុន្តែមានច្រើនណាស់ទេដោយឡែកតកតោនឹងហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់កតបកិច្ចសម្រាប់ការបួសខែរ៉មដានអ្នកនិពន្ធឬក៏អ៊ូឡាម៉ាបានលើកឡើងថាមានអត្តមភាពច្រើនឬក៏មានផលប្រយោជន៍ច្រើនណាស់តកតោនឹងហេតុផលនេះទី1គឺដើម្បីជំរះសម្អាតខ្លួនប្រាណមនុស្សឬជំរះសម្អាតអំពីទោសបីឬក៏អតចរិតដែលមិនសមរម្យក្នុងពេលដែលខ្លួនប្រព្រឹត្តខុសការរស់នៅក្នុងសង្គមមានការខុសឆ្គងទាំងពាក្យសម្ដីទាំងកាយវិការខ្លះគឺត្រូវបានអល់ឡោះលុបបំបាត់តាមរយៈការបួសនេះឯងព្រោះការបួសនេះគឺជំរះសម្អាតខ្លួនប្រាណរបស់គាត់ហើយការបួសនេះគឺវាជាហេតុផលមួយដែលអល់ឡោះជាម្ចាស់ដាក់មកនេះដើម្បីឲ្យពួកសៃតានបិសាចដែលរត់នៅក្នុងឈាមមនុស្សនេះគឺมันមានច្រកច្រើនទេមានន័យថាការណាបួសសរសៃឈាមនឹងឬក៏សរសៃដែលទ្រទ្រង់រាងកាយមនុស្សនឹងវាអាចសម្ពាធអញ្ចឹងពេលនឹងឲ្យដែលសៃតានចង្អៀតសម្រាប់ការរត់ឬក៏សម្រាប់ការធ្វើដំណើរជុំវិញគេហៅថាបង្កនៅភាពចលាចលនៅក្នុងខ្លួនមនុស្សនឹងគឺជាអៀតនេះជាការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមដែលបានលើកឡើងហើយការបួសនេះដែរឬក៏ហេតុផលនៃការបួសនេះគឺដោយសារទម្លាប់ឲ្យមនុស្សនឹងលះបង់ពីការងារទុនយ៉ាខ្លះហើយពីចំណង់ចំណូលចិត្តរបស់ខ្លួនសម្រាប់ការរស់នៅទុនយ៉ានេះព្រោះយើងឃើញសង្កេតឃើញថាអ្នកបួសនេះគឺជាអ្នកដែលទោះបីអ្នកនោះជាអ្នកដែលមានជីវភាពទូទៅជាអ្នកដែលធ្លាប់ទទួលនៅចំណីអាហារឆ្ងាញ់គេហៅថាចំណីអាហារដែលលំដាប់ខ្ពស់ប៉ុន្តែដល់ពេលបួសគឺមានលក្ខណៈអីមកមានលក្ខណៈថាឲ្យគាត់លះបង់អ្វីដែលគាត់ធ្លាប់ញ៉ាំគ្រប់ពេលគ្រប់វេលាមកតមអាហារមកគេហៅតមអាហារមានពេលកំណត់របស់វាដើម្បីឲ្យអារម្មណ៍របស់គាត់នឹងគិតថាស្មារភាពគ្នាជាមួយនឹងអ្នកដែរខ្វះខាតត្រូវមានអ្នកខ្វះខាតក៏គាត់បោះបង់ចំណីអាហាររបស់គាត់តាមរយៈពេលកំណត់ហើយអ្នកមានក៏គាត់ត្រូវតែបោះបង់ចំណីអាហារភាពឆ្ងាញ់របស់គាត់ប្រចាំថ្ងៃប្រចាំពេលហ្នឹងគឺមានពេលកំណត់ផងដែរចឹងនេះគឺលក្ខណៈស្មារគ្នាដើម្បីឲ្យមនុស្សហ្នឹងគឺលះបង់
ទាំងការងារដុនយ៉ាមានន័យឲ្យនឹងសេចក្តីឬក៏ចំណងចំណោចិត្តរបស់គាត់ហេតុផលទី3ការបួសនេះគឺដើម្បីឲ្យមនុស្សអ្នកបួសគ្រប់គ្រប់រូបនេះគឺស្ដែងសម្ដែងចេញឬក៏ទទួលស្គាល់ថាខ្លួនគឺជាអ្នកដែលពេលវេលាមួយគឺត្រូវការខ្វះខាតដូចគេដែរឬក៏មានអារម្មណ៍រួមជាមួយនឹងអ្នកដែលខ្វះខាតចង់និយាយថាធម្មតាមនុស្សយើងធ្លាប់តែម៉ោងដេកសម្រាកម៉ោងគេហៅថាទទួលទានអាហារអីហ្នឹងគឺមានលក្ខណៈខុសគ្នាអាស្រ័យទៅលើជីវភាពហើយនឹងគេហៅថាភាពសបោសបាយនៃចំណីអាហារដល់ទៅពេលការបួសនេះគឺមនុស្សទទួលស្គាល់ថាខ្លួនគឺពិតជាអ្នកដែលធ្លាប់ភ្លក់រសជាតិនៃការលំបាកធ្លាប់ភ្លក់រសជាតិនៃការលំបាកណានៅការលំបាកដូចអ្នកដែលខ្វះខាតដែរដូចអ្នកខ្វះខាតដែរអញ្ចឹងមានន័យថាអារម្មណ៍នេះធ្វើឲ្យគាត់នឹងគឺទទួលស្គាល់នូវភាពស្មើគ្នាចំពោះមុខច្បាប់ពេលណាដែលគាត់ប្រតិបត្តិទៅតាមក្រឹត្យក្រមច្បាប់របស់អល់ឡោះអល់ឡោះហ៊ូស៊ុបហានវ៉តាឡានឹងមានហេតុផលមួយចំនួនផ្សេងទៀតដែលជុំវិញបញ្ហានៃហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់កតាបកិច្ចបុះមកបុះរាល់អ្វីដែលអល់ឡោះបានដាក់កតាបកិច្ចមកនេះគឺប្រកាសជាមានហេតុផលពេលខ្លះយើងរកហេតុផលរបស់អល់ឡោះជាម្ចាស់មិនឃើញប៉ុន្តែអល់ឡោះដឹងច្បាស់ណាស់ថាការដាក់កតាបកិច្ចទៅនេះគឺជាវាស័កសមទៅនឹងខ្ញុំរបស់អល់ឡោះដែលជាអ្នកដែលត្រូវទទួលកតាបកិច្ចទាំងអស់នេះនៅក្នុងមេសអល់ឡោះមួយទៀតនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺតកតូននឹងបញ្ហាលក្ខខណ្ឌចាំបាច់សម្រាប់ការបុសខែរ៉ាម៉ាឌានយើងដឹងទាំងអស់គ្នាហើយថាការធ្វើអ៊ីបាដាតនីមួយនីមួយឬក៏ប្រភេទអ៊ីបាដាតនីមួយនីមួយគឺតែងតែមានលក្ខខណ្ឌរបស់វាអញ្ចឹងលក្ខខណ្ឌនេះគឺអ្នកនិពន្ធបានលើកឡើងថាទី1បុគ្គលដែលអាចបុសកតបកិច្ចលុះត្រាតែបុគ្គលនោះជាអ្នកទទួលយកសាសនាអ៊ីស្លាមគឺជាមូស្លីមអញ្ចឹងមានន័យថាក្រៅពីអ្នកមូស្លីមកតបកិច្ចបុសគឺអត់មានភារកិច្ចលើគាត់ទេព្រោះផ្សេងពីអ្នកមូស្លីមគឺអល់ឡោះមិនបានផ្ដល់ដំឡៃឬក៏ផ្ដល់ផលតបស្នងចំពោះការបួសទេព្រោះគាត់អត់ទាន់ទទួលស្គាល់អល់ឡោះជាម្ចាស់នេះគឺជាលក្ខខណ្ឌទី1គឺអ្នកនោះជាអ្នកអ៊ីស្លាមទី2គឺអលបូលូបមានន័យថាដល់អាយុដែលជាកតបកិច្ចមានន័យដល់តែបុគ្គលនោះគ្រប់អាយុបានកតបកិច្ចការបួសនេះគឺវាជាកតបកិច្ចរបស់គាត់អញ្ចឹងមានន័យថាបើសិនជាមិនទាន់គ្រប់អាយុទេដូចជាក្មេងអត់ទាន់ដល់អាយុទេគឺការបួសរបស់គាត់មិនមែនជាកតបកិច្ចទេតែវាអាចទម្លាប់ឲ្យគាត់បួសមានន័យថាត្រឹមកន្លះថ្ងៃឬក៏ត្រឹមកម្រិតណាដែលគាត់អាចត្រាំបានដើម្បីជាការទម្លាប់គាត់ពីក្មេងទៅដល់ពេលគាត់គ្រប់អាយុដែលជាកតបកិច្ចត្រូវបួសគឺគាត់អត់មានការលំបាកទៀតទេដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមជុំវិញបញ្ហាការបួសរបស់ក្មេងមិនមែនជាកតបកិច្ចគឺលោកបានមានប្រសាសន៍ថារូហ្វីអលកូឡាមីអានសាឡាសមានន័យថាគេលើកកំណត់ត្រាលើកបកានេះគឺពីបុគ្គល3ប្រភេទដែលក្នុងនោះនប៊ីបានបញ្ជាក់ថាអសបីយូហត្តយះតលីមមានន័យថាក្មេងទៅតូចលុះត្រាតែវាដល់អាយុអញ្ចឹងកាលណាមិនទាន់ដល់អាយុមិនមែនជាកតបកិច្ចទេតែដល់ពេលដល់អាយុបានវាធ្លាក់ទៅជាកតបកិច្ចរបស់គាត់លក្ខខណ្ឌមួយទៀតគឺអលអកលូគឺអ្នកដែលមានស្មារតីគ្រប់គ្រាន់សតិបញ្ញាគ្រប់គ្រាន់អញ្ចឹងអ្នកដែលខ្វះស្មារតីមានន័យថាជាវិកលចរិតឆ្កួតគឺមិនមែនជាកតបកិច្ចរបស់គាត់ទេបុះនេះមិនមែនជាកតបកិច្ចរបស់គាត់ទេដោយហេតុនេះអបាញ់មិញដែលបានលើកឡើងថារូហ្វអលកូឡាមអាន់សាឡាសក្នុងនោះនប៊ីបានបញ្ជាក់ថាអលមយនូនហតយាហ្វិកមានន័យថាមនុស្សដែលវាកលចរិតលុះត្រាតែគាត់ដឹងខ្លួន
គាត់មានស្មារតីគ្រប់គ្រាន់ឡើងវិញបានកាបួសនោះជាកាតព្វកិច្ចលក្ខខណ្ឌមួយទៀតសម្រាប់ការបួសដែលត្រឹមត្រូវអាលីកមះមានន័យថាទាល់តែអ្នកនោះជាអ្នកដែលមូលដ្ឋានមិនមែនជាអ្នកដែលធ្វើដំណើរចឹងអ្នកធ្វើដំណើរច្បាប់អនុញ្ញាតឲ្យគាត់ស្រាយបួសតែគាត់ត្រូវតែសងវិញនៅពេលណាដែលគាត់ពេលផុតខែរមដានឬពេលចប់ការធ្វើដំណើររបស់គាត់ប៉ុន្តែសួរថាបើអ្នកធ្វើដំណើរនឹងឲ្យគាត់បួសតែម្ដងគាត់បួសក្នុងពេលដែលគាត់ធ្វើដំណើរការបួសរបស់គាត់សះទេគឺសះត្រឹមត្រូវចឹងស្ថានភាពតើទៅនឹងការធ្វើដំណើរនេះគឺអាស្រ័យទៅលើសមាសភាពជួនកាលអ្នកខ្លះធ្វើដំណើរខ្លីហើយមធ្យោបាយធ្វើដំណើររបស់គាត់គឺមិននាំឲ្យគាត់លំបាកទេចឹងគាត់គួរតែបួសតែប្រសិនបើធ្វើនៅការធ្វើដំណើររបស់គាត់ឆ្ងាយហើយគាត់មានវ័យចាស់ជរាមានវ័យលំបាកបើសិននេះគាត់បួសទៀតហើយការបួសរបស់គាត់នឹងអាចនាំឲ្យខូចសុខភាពប្រសិនបើគាត់បួសផងធ្វើដំណើរផងក្នុងករណីទាំងអស់នេះគឺគាត់អាចស្រាយបានចំនួនថ្ងៃដែលគាត់ធ្វើដំណើរហើយគាត់ត្រូវសងវិញនៅពេលដែលគាត់ចប់មានគាត់ការធ្វើដំណើរហើយចប់ខែរ៉ាម៉ាឌានរបស់គាត់គឺគាត់ត្រូវសងវិញធម្មតានេះគឺជាអ្វីដែលច្បាប់បានកំណត់មកព្រោះការកំណត់នេះមិនឲ្យលើសពីលទ្ធភាពចំពោះអ្នកដែលបួសនោះទេកាតព្វកិច្ចបួសនោះទេមួយទៀតកាតព្វកិច្ចណាលក្ខខណ្ឌមួយទៀតលក្ខខណ្ឌចុងក្រោយសម្រាប់ការបួសដែលត្រឹមត្រូវនោះគឺចំពោះស្ត្រីភេទចឹងចំពោះស្ត្រីភេទអ្នកដែលបួសត្រឹមត្រូវបួសដែលអាចច្បាប់ទទួលយកបានគឺលុះត្រាតែគាត់ជ្រះស្អាតអំពីការមានឈាមរដូវរបស់គាត់ហើយនឹងឈាមដែលមកជាមួយនឹងការសម្រាលកូនចឹងមានន័យថាក្នុងអំឡុងពេលដែលគាត់មានឈាមរដូវឬក្នុងអំឡុងពេលដែលគាត់កំពុងតែមានកាន់តំណមកាន់នៃការមានឈាមមកជាមួយនឹងការសម្រាលកូនរយៈពេលរបស់គាត់នឹងគឺការបួសរបស់គាត់នឹងអត់ត្រឹមត្រូវទេហើយគេហាមប៉ុន្តែក្រោយពីនោះមកមានន័យថាពេលជ្រះស្អាតហើយគឺគាត់ត្រូវតែបួសហើយនឹងត្រូវបំពេញសងនៅចំនួនថ្ងៃដែលគាត់បានស្រះបានគេហៅថាត្រូវបានគេហាមនោះដោយយោងទៅតាមប្រសាសរបស់ស្ទីអេសះរ៉ាឌីយ៉ាឡោះអានហឺដែលអ្នកស្រីបាននិយាយថាកាណាយូស៊ីបូណាដាលីកាហ្វានុមរុប៊ីកដោអ៊ីសោមីវ៉ាឡានុមរុប៊ីកដោអ៊ីសាឡាមានន័យថាពួកយើងដែលជាពួកស្ត្រីនេះគឺធ្លាប់មានឈាមរដូវឈាមនីហ្វាសចឹងច្បាប់ឬក៏គេប្រើពួកយើងឲ្យកោតបួសមានន័យថាសងបួសពេលដែលបញ្ចប់ការជ្រះស្អាតទៅវិញឲ្យសងបួសហើយតែគេមិនប្រើយើងឲ្យសងសាឡាទេចឹងមានន័យថាសម្រាប់អ្នកដែលមានឈាមរដូវជាស្ត្រីភេទហើយនឹងអ្នកដែលមានឈាមនីហ្វាសរយៈពេលរបស់គាត់ដែលគាត់មាននឹងគឺបើសិនជាចំថ្ងៃបួសចំនួនប្រហែលថ្ងៃដែលគាត់ខូចដែលរយៈពេលដែលគាត់មានហ្នឹងគឺត្រូវបានហាមឃាត់ក្នុងការបួសប៉ុន្តែត្រូវសងឡើងវិញចំនួនប្រហែលថ្ងៃហ្នឹងដែលគាត់ត្រូវគេហាមហ្នឹងប៉ុន្តែដែលឡែកសម្រាប់យ៉ាងគឺអត់ទេទោះបីប្រហែលថ្ងៃក៏ដោយក៏គេមិនប្រើឲ្យសងសម្រាប់យ៉ាងនោះវិញដែរចានេះគឺជាមេសអាឡាមួយចំនួនដែលពាក់ព័ន្ធនឹងមេរៀនរបស់យើងថ្ងៃនេះហើយសង្ឃឹមថាយើងនឹងបន្តនៅពេលមេរៀនក្រោយនៅក្នុងមេសអាឡាបន្តទៅទៀតហើយដែលវ៉ាសលឡាណាប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសលបិអ៊ិចម៉ាអ៊ីនAssalamu alaikum warahmatullahi ta'ala wabarakatuh.